វិភាគសុភាសិតខ្មែរដីខ្ពស់កណ្ដៀពូនចំពោះអ្នកដើររកជីកកណ្ដៀប្រាកដជាដឹងច្បាស់ពីរឿងនេះជាធម្មតាដីខ្ពស់ឬទីទួលមិនមែនកើតឡើងដោយសារកណ្ដៀពូនទាំងអស់នោះទេសត្វកណ្ដៀរមែងជ្រើសយកទីទួលដើម្បីពូនសម្បុកព្រោះវាអាចបង្ការនៅពេលភ្លៀងម្ដងម្ដងកុំឲ្យទឹកលិចរន្ធរបស់វាឬវាពូនសម្បុកឲ្យកើតជាដីទួលតែម្ដងប៉ុន្តែរាល់ដីទួលដែលវាពូនសម្បុកហើយរយៈពេលយូរឆ្នាំឡើងទៅសភាពខាងក្រៅនៃដីនោះរមែងមានភាពហាប់ណែនល្អនិងរឹងតាន់ជាងដីធម្មតាលើកលែងតែសម្បុកកណ្ដៀដែលនៅខាងក្នុងដីចំពោះន័យធៀបពាក្យថាដីខ្ពស់ប្រៀបដូចជាអ្នកខ្ពង់ខ្ពស់អ្នកធំអ្នកមានយសស័ក្តិអ្នកសេដ្ឋីពាក្យថាកណ្ដៀប្រៀបដូចជាអ្នកផងទាំងឡាយរាស្ត្រសាមញ្ញអ្នកតូចទាបសរុបន័យជារួមគ្រប់មនុស្សទាំងអស់រមែងមានកម្រិតជីវភាពខុសគ្នារមែងមានឋានៈខុសគ្នារមែងមានតម្លៃកិត្តិយសផ្សេងផ្សេងគ្នាត្បិតតែខុសគ្នាប៉ុន្តែការប្រាស្រ័យរស់នៅពុំអាចខ្វះគ្នាបាននោះទេអ្នកធំអ្នកខ្ពង់ខ្ពស់អ្នកមានយសស័ក្តិអាចស្ថិតស្ថេរយូរអង្វែងទៅបានត្រូវតែមានអ្នកផងទាំងឡាយប្រាស្រ័យជួយជ្រោមជ្រែងប្រៀបដូចជាដីខ្ពស់កណ្ដៀពូនទីទួលឯណាមានកណ្ដៀពូនទីទួលនោះរមែងតែរឹងមាំអ្នកខ្ពង់ខ្ពស់ទាំងឡាយណាដែលសម្បូររាស្ត្រសាមញ្ញចូលជ្រកដែលសម្បូររាស្ត្រសាមញ្ញចូលប្រាស្រ័យដែលសម្បូររាស្ត្រសាមញ្ញស្រឡាញ់ចូលចិត្តអ្នកខ្ពង់ខ្ពស់ទាំងឡាយនោះរមែងមានភាពរឹងមាំអាចឈរជើងក្នុងឋានៈយសស័ក្តិកាន់តែយូរអង្វែងរមែងមានរាស្ត្រជួយឈឺឆ្អាលការពារជានិច្ចក៏មានបុគ្គលខ្ពង់ខ្ពស់ខ្លះហាក់ពុំអាចជាទីប្រាស្រ័យរបស់រាស្ត្រសាមញ្ញសោះបុគ្គលពួកនេះផុយស្រួយនិងរលំក្នុងឋានៈតួនាទីណាស់នៅពេលមានបញ្ហាកើតឡើងព្រោះមិនមានការជួយឈឺឆ្អាលពីរាស្ត្រសាមញ្ញព្រោះមិនមានរាស្ត្រសាមញ្ញជាខ្នងបង្អែកតើរាស្ត្រសាមញ្ញអាចជួយអ្វីដល់ពួកគេបានខ្លះនៅក្នុងសង្គមបច្ចុប្បន្នរាល់អ្នកខ្ពង់ខ្ពស់ទាំងឡាយណាដែលមានរាស្ត្រស្រឡាញ់ចូលចិត្តច្រើនចំណាំទុកចុះនៅពេលពួកគេមានបញ្ហាមិនថាបញ្ហារងភាពអយុត្តិធម៌រវាងអ្នកធំដូចគ្នាមិនថាបញ្ហាក្នុងឋានៈតួនាទីពួកគេរមែងមានអត្ថភាពខ្ពស់ក្នុងការការពារភាពអយុត្តិធម៌របស់ពួកគេពួកគេរមែងមានការយោគយល់និងកោតក្រែងពីសំណាក់ថ្នាក់លើរបស់ពួកគេនិងមានអត្ថភាពខ្ពស់ក្នុងការឈរជើងបានមាំជាមួយនឹងតំណែងរបស់ពួកគេនេះហើយហៅថាដីខ្ពស់កណ្ដៀពូន។